សត្រៃខ្លាំងតៃវ៉ាន់សៃអ៊ុនវិនបើកយុទ្ធនេយការប្រឆាំងនឹងការរើអើងពីសំណាក់ប្រធានអង្គការ WTO ស្របពេលរងការរីកលំក្លាំងៗពីសំណាក់ប្រទេសជាច្រើនដែនកោះតៃវ៉ាន់ក៏បានបើកយុទ្ធនេយការប្រឆាំងនឹងប្រធាន WTO តែម្ដងយុទ្ធនេយការនោះត្រូវបានបង្កើតឡើងក្រោយពីសត្រៃខ្លាំងប្រធានាធិបតីតៃវ៉ាន់បានសម្ដែងនូវអារម្មណ៍មិនពេញចិត្តចាត់ទុកជាបាតកម្មដ៏ខ្លាំងក្លាមួយបដិងលោក Theodos ថាធ្វើការវាប្រហាតៃវ៉ាន់ដោយការរើអើង លោកស្រីប្រធានាធិបតីនៃដែនកោះនេះបានអញ្ជើញប្រធានអង្គការនោះមកកាន់ទឹកដីរបស់ខ្លួនផងដែរប្រតិកម្មនេះកាន់តែផ្ទុះឡើងខ្លាំងក្រោយពេលលោកខេត្រូបានថ្លែងសាមមតមឲ្យបញ្ឈប់ការបង្ករឿងនយោបាយតទៅទៀតទៅករណីថាអង្គការរបស់លោកប្រកាសយឺតយ៉ាវរបាយការណ៍ចិនខណៈប្រទេសដែលចោតលោកទាំងនោះសុទ្ធតែមានករណីស្លាប់ច្រើនតែសម្រាប់ໄតវ៉ាន់គឺបានអះអាងថាខ្លួនទប់ស្កាត់បានល្អហើយប្រទេសជំិមិតច្រើនក៏បានទទួលស្គាល់នៅការគ្រប់គ្រង នៃមេរោគនេះក្នុងប្រទេសក្រៅពីដែនកោះនេះមានសមត្ថភាពជួយទាំងធនធានមនុស្សសម្ភារៈថវិកាដល់ប្រទេសដទៃប្រយុទ្ធនឹងโควิดដោយមិនទទួលបានការកោតសរសើរស្ាងប្រជាប្រយ័យភាពអវ័យបន្តិចតៃវ៉ាន់ថែមទាំងរងការប្រងើយពីអង្គការនេះដោយអង្គការនេះຈັດថាជោគជ័យរបស់តៃវ៉ាន់ជាជោគជ័យរួមដែលបានមកពីរដ្ឋាភិបាលគូម៉េនីចិនតៃវ៉ាន់បានចេញមកប្រកាសតាមរយៈការបង្ហោះក្នុង Twitter ក ਨੇ នេះក្រសួងការបរទេសតៃវ៉ាន់ថាលោក Tedros មិនត្រូវការការប្រោរប្រាសកូវីដ19ជាការដាក់បន្ទុកនយោបាយអវ័យនោះទេគឺតៃវ៉ាន់គ្រប់គ្រងយ៉ាងណាក៏ដោយឥតមានផតាំងអវ័យសោះតៃវ៉ាន់ត្រូវបានគេចោទប្រកាន់ថាលេងល្បាយវាប្រហាខ្លួនឯងដោយប្រយោគនយោបាយការអះអាងនេះគ្មានមូលដ្ឋានគ្មានគុណធម៌និងឆ្លោកបញ្ចាំងការញៀលល្អទៅមុខរបស់អង្គការសុខភាពពិភពលោកនេះដែលត្រូវភ្ជាប់ខ្លួនជាមួយនឹងសកលលោកនោះទេក្រសួងការបរទេសរបស់ដែនកោះនេះបានចែងមុខឲ្យមានការសមតុល្យដល់តៃវ៉ាន់ចំពោះការដែលលោកភេនដ្រូសបញ្ចេញមតិលើ និងបង្ខូចកេរ្តិ៍ឈ្មោះតៃវ៉ាន់គឺបើតាមពល៊ុមបឺរជប្រធានអង្គការ WHO ជុនជីតអ៊ីត្យូពីនេះថាតៃវ៉ាន់ជាអ្នកប្រដើមគំនិតមុនគេក្នុងយុទ្ធនាការប្រឆាំងនឹងរុគលោកនិងប្រឆាំងជុនជីតអាហ្វ្រិកទាំងមូលក្រសួងការរបស់ប្រទេសតៃវ៉ាន់បន្តលើកឡើងថាដោយមិនពិនិត្យរកការពិតលោកធេតរូស្បានបង្កើតការចោទប្រកាន់នឹងរឿងមិនពិតដែលប៉ះពាល់ដល់រដ្ឋាភិបាលនិងប្រជាជនតៃវ៉ាន់សភាបង្ខូចកេរ្តិ៍ឈ្មោះនេះលោកធ្វើឲ្យមិនមានការទទួលខុសត្រូវទេ សម្រាប់លោកស្រីសៃអិនវិនដែលខាងតតាំងនឹងលោកស៊ីបានសម្ដែងមតិថាໄតវ៉ាន់គឺបានរងនឹងការចោរប្រកັນរដ្ឋទម្រុងໄតវ៉ាន់ស្គាល់ពីអារម្មណ៍នៃការរើសអើងនេះនឹងការដាក់ឲ្យនៅដាច់ដលែកជាងនរណាទាំងអស់គឺយើងបានចេញពីអង្គការសកលជាច្រើនមកហើយដូច្នេះខ្ញុំចង់ឲ្យលោក Tetros មកទស្សនៈកិច្ចនៅໄតវ៉ាន់ដើម្បីដឹងអំពីការដែលពលរដ្ឋໄតវ៉ាន់ប្រាញ្ញាបូចាខ្លួនសម្រាប់សង្គមអន្តរជាតិមកទូបីជាសង្គមໄតវ៉ាន់គឺត្រូវបានគេរើសអើងនឹងទុកឲ្យនៅឯកា ណៃនេះអ្នកណំពាករដ្ឋមន្ត្រីក្រសួងកាបរទេសចិនលោកសៅលីយ៉ានសង្ឃឹមថាអញ្ញាធិបតេយ្យវ៉ាន់នៅបង្កឲ្យមានការរៀបចំបាតនេះទៅជារឿងនយោបាយឬក៏ភ្ជាប់តេតូននឹងកលអបិយនយោបាយណាមួយនោះទេសម្រាប់លោកទេត្រូសគឺលោកបានការពីអង្ការពីការប្រមាថលោកថាប៉ាណេះគ្រប់ក្រនហើយគឺมันអាចអត់ឲ្យបានទីទេប៉ុន្តែលោកថាលោកមិនមែនជាមនុស្សទុនខ្សោយទោះជារងផលប៉ះពាល់វិបរហាដោយពាកសម្តីជាប្រមាថក៏លោកមិនខ្វល់ដែរព្រោះលោកគឺជាមនុស្សស្បែកខ្មៅដែលមានមោតកៈភាព តែលោកចៅថាការវិប្រហារនេះគឺមកពីតៃវ៉ាន់តែម្ដងគត់យ៉ាងណាលោក Tetros ក៏បានទៅទូទាត់ដល់สหរដ្ឋអាមេរិកនិងចិនឲ្យធ្វើការជាមួយគ្នាតាមប្រសាឡើងឬប្រថុយប្រឋាននឹងជំងឺរដ្ឋបាលនេះដែលវាអាចនឹងក្លាយទៅជាវិបត្តិដ៏ធំមួយសូមបញ្ជាក់ថារហូតមកដល់ពេលនេះកោះតៃវ៉ាន់បានរៀបការតាមមាន379ករណីនិងករណីស្លាប់ចំនួន5 ប្រទេសចិនតែងតែអះអាងថាតៃវ៉ាន់ជាផ្នែកមួយនៃដែនកោះរបស់ខ្លួនដែលស្ថិតនៅក្រោមគោលនយោបាយចិនតែមួយនៅប្រទេសមួយប្រពន្ធពីរទិញទៅវិញរដ្ឋាភិបាលតៃវ៉ាន់បដិសេធការលើកឡើងនេះដោយអះអាងថាខ្លួនជាប្រទេសឯករាជ្យអធិបតេយ្យដោយករណីកូវីដ19តៃវ៉ាន់ប្រឹងប្រែងដល់ខ្លួនឯងនៅក្នុងការប្រយុទ្ធបានយ៉ាងជោគជ័យដោយមានការជួយអ្វីបន្តិចបន្តួចពីចិនពីអ្នកខ្ញុំបញ្ញាភី7 info